ទស្សនិកជនជាទីមេត្រីក្រុមប៉ាតកោហុងកុងនៅព្រឹកថ្ងៃច័ន្ទសប្តាហ៍នេះបានបង្កចលាចលជាថ្មីម្ដងទៀតនៅផ្លូវរភ្លើងក្រំដីដ៏មមាញឹកខណៈស្ថានភាពជារួមចាប់ផ្ដើមស្ងប់ស្ងាត់នេះបាទតាមការជំផ្សាយដោយសារព្រមាន CNA នៅព្រឹកថ្ងៃច័ន្ទទី2ខែកញ្ញាឆ្នាំ2019ក្រុមប៉ាតកោក្រុងហុងកុងនៅព្រឹកថ្ងៃច័ន្ទសប្តាហ៍នេះបានបង្កភាពចលាចលជាថ្មីនៅឯស្ថានីយ៍រថភ្លើងក្រំដីដ៏មមាញឹកនៅក្នុងទីក្រុងបន្ទាប់ពីបានប៉ះទង្គិចគ្នាដ៏ហិង្សានៅក្នុងប៉ាតកម្មតវ៉ាកាលពីថ្ងៃសៅរ៍និងថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅព្រឹកថ្ងៃច័ន្ទទី2ខែកញ្ញាឆ្នាំ2019យោងតាមមន្ត្រីប៉ូលីសទីក្រុងហុងកុងក្រុមប៉ាតកោបានរៀបរៀងមិនឲ្យមានការបិទទ្វាររថភ្លើងជាហេតុធ្វើឲ្យរថភ្លើងនៅឯស្ថានីយ៍រថភ្លើងក្រំដីលោកហ្វូត្រូវពញាពេចេញដំណើរហើយមនុស្សម្នាក់ត្រូវបានចាប់ខ្លួនផងដែរក៏ជម្រាបផងដែរថាបើទោះជាក្រុមប៉ាតកោអំពាវនាវឲ្យមានការធ្វើប៉ាតកម្មតវ៉ាជាថ្មីនៅថ្ងៃច័ន្ទនេះក៏ដោយប៉ុន្តែគេសង្កេតឃើញថាស្ថានភាពហាក់ដូចជាស្ងប់ស្ងាត់ជាងកាលពីចុងសប្តាហ៍កន្លងទៅដោយហាងនានាចាប់ផ្ដើមបើកទ្វាររថភ្លើងដំណើរការឡើងវិញរីឯមនុស្សម្នាក់ទាំងឡាយនៅតែចេញទៅបំពេញការងាររៀងៗខ្លួនដដែលដោយឡែកសាលារៀនមួយចំនួនត្រូវបានបង្កប់ឲ្យបិទទ្វារជាបណ្ដោះអាសន្នដោយសារតែការប្រមានពីព្យុះទីហ្វុងមួយដែលកំពុងបាក់បោកមកកាន់ទីក្រុងហុងកុង